បាទសួស្តីបងប្អូននិស្សិតទាំងអស់គ្នាជានិស្សិតនៃមហាវិទ្យាល័យមេកានិករថយន្តឆ្នាំទី4សង្ឃឹមថាអ្នកទាំងអស់គ្នាសុខសប្បាយហើយយើងស្វាគមន៍មកកាន់ការសិក្សាតាមអនឡាញឬក៏តាមប្រព័ន្ធ e-learning ដែលរៀបចំដោយមហាវិទ្យាល័យមេកានិករថយន្តជួបជាមួយខ្ញុំលោកគ្រូលៀងសុខួងដែលត្រូវបង្រៀនអ្នកទាំងអស់គ្នាមុខវិជ្ជា research project ឬក៏ជាមុខវិជ្ជាមួយសិក្សាអំពីគម្រោងសិក្សាស្រាវជ្រាវបាទអញ្ចឹងនៅក្នុងសប្តាហ៍ទី1យើងនឹងសំណេះសំណាលគ្នាហើយយើងនឹងចាប់ផ្ដើមរៀនមេរៀនមួយនិយាយអំពី introduction to research ឬក៏សេចក្តីផ្ដើមឬក៏ការណែនាំអំពីការសិក្សាស្រាវជ្រាវដូច្នេះយើងនឹងជួបគ្នាហើយយើងនឹងពិភាក្សាគ្នាអំពីថាតើយើងធ្វើកិច្ចការងារស្រាវជ្រាវយ៉ាងដូចម្ដេចអញ្ចឹងយើងមុននឹងយើងអាចឈានទៅដល់ការធ្វើកិច្ចការងារស្រាវជ្រាវបានតើតែយើងយល់អំពីថាតើមូលហេតុអីបានយើងចាំបាច់ទៅធ្វើការសិក្សាស្រាវជ្រាវតើយើងគួរតែស្រាវជ្រាវយ៉ាងដូចម្ដេចហើយសមាសធាតុសំខាន់នៃការស្រាវជ្រាវនោះយ៉ាងដូចម្ដេចអូខេអញ្ចឹងខ្ញុំសូមណែនាំពីខ្លួនខ្ញុំបន្តិចពាក់ព័ន្ធជាមួយនឹងការងារស្រាវជ្រាវដែលខ្ញុំបានទៅសិក្សានៅប្រទេសម៉ាឡេស៊ីនៅសាកលវិទ្យាល័យ UM ដែលជាសាកលវិទ្យាល័យល្បីមួយនៅក្នុងប្រទេសម៉ាឡេស៊ីហើយសាកលវិទ្យាល័យ UM ហ្នឹង University of Malaya ហ្នឹងគឺធ្វើ research ច្រើនមែនទែនរហូតដល់មានកេរ្តិ៍ឈ្មោះជាសាកលវិទ្យាល័យដែលល្បីខាងផ្នែក research នៅលើពិភពលោកផងដែរបាទអញ្ចឹងមុខវិជ្ជាដែលខ្ញុំចាប់អារម្មណ៍និងចូលចិត្តក្នុងការបង្រៀននោះគឺមាន internal combustion engine research methodology ឬក៏ research project នឹងឯង HV vehicle high voltage vehicle automotive engineering ហើយនិង technical English for automobiles អញ្ចឹងភាសាអង់គ្លេសការសិក្សាស្រាវជ្រាវម៉ាស៊ីនចំហេះក្នុងមូលដ្ឋានគ្រឹះនៃវិស្វកម្មរថយន្តឬក៏រថយន្តតុងខ្សងខ្ពស់រថយន្តមានអាគុយតុងខ្សងខ្ពស់ហ្នឹងគឺជាអ្វីដែលខ្ញុំកំពុងតែបដោតក្នុងការបង្រៀនចំណែកឯការសិក្សាស្រាវជ្រាវគឺបាទមាន engine tribology ដែលយើងកំពុងតែបញ្ជ្រាបមុខវិជ្ជានេះចូលទៅក្នុងការសិក្សាបាទ engine durability test ហើយយើងក៏កំពុងតែដឹកនាំសិស្សមួយចំនួនក្នុងការធ្វើកិច្ចការងារស្រាវជ្រាវដែរជាក់ស្ដែងគឺមានសិស្សមួយក្រុមចំនួនឆ្នាំនេះឯងគឺគាត់រ៉ាន់ម៉ាស៊ីនគាត់បញ្ឆេះម៉ាស៊ីនធ្វើតេស្ត100ម៉ោង2-3 ដងដើម្បីត្រួតពិនិត្យមើល mechanical failure មើលការកកិតនិងសឹកអេរ៉ិលនៃគ្រឿងបង្គុំចម្បងនៃម៉ាស៊ីនហើយសង្ឃឹមថានៅពេលអនាគតយើងអាច research អំពីឥន្ធនៈបាទអេតាណុលឬក៏ bio ethanol ឬក៏ bio diesel ដែលសម្រាប់ឡានម៉ាស៊ូតផ្សេងយើងសិក្សាទៅលើ performance និង emission ហើយក៏យើងអាចសិក្សាទៅលើការកកិតនិងសឹកអេរ៉ិលបានដែរបាទចំពោះបទពិសោធន៍តាក់ទងទៅនឹង academic service and activity បាទខ្ញុំបានមានបទពិសោធន៍ក្នុងការរៀបចំ poster competition មានន័យថាការបង្កើតជា poster មួយ poster ស្រាវជ្រាវមួយនិយាយអំពីការស្រាវជ្រាវណាមួយខ្ញុំក៏បានចូលរួម conference ឬក៏ congress សមាជឬក៏ការស្រាវជ្រាវការធ្វើបទបង្ហាញនៃការសិក្សាស្រាវជ្រាវថ្នាក់ពិភពលោកផងដែរគឺខ្ញុំធ្លាប់បានចូលរួមនៅក្នុងទីក្រុងប៉េកាំងប្រទេសចិនកាលពីឆ្នាំ2017ហើយខ្ញុំក៏ធ្លាប់ធ្វើជា reviewer អ្នក review មានអ្នកពិនិត្យមើលគេហៅថា manuscript ជាធម្មតាពេលដែលយើងទៅរៀន master ឬក៏ PhD យើងត្រូវតែសេប្រតិបត្តិបន្ទុកស្រាវជ្រាវឬក៏ភាសាអង់គ្លេសហៅថា journal paper ហ្នឹងអញ្ចឹងគឺយើងនឹងទៅសេហើយយើងផ្ញើទៅគ្រឹះស្ថានបោះពុម្ពដើម្បីឲ្យគេពិនិត្យមើលថាតើអាចបោះពុម្ពបានអត់អញ្ចឹងខ្ញុំជាអ្នកធ្លាប់ជាអ្នកត្រួតពិនិត្យមួយដែរ
ជាក់ស្ដែងសាលារបស់យើងក៏មានហៅថា Research and Development Center ដែរអញ្ចឹងគឺយើងនឹងធ្វើការបោះពុម្ពប្រតិបត្តិបន្ទុកស្រាវជ្រាវដូចគ្នាបាទហើយខ្ញុំជ្រើសរើសយកសៀវភៅ Research Methodology a step by step guide for beginners ដោយសារយើងគ្រាន់តែបាទធ្វើការស្រាវជ្រាវថ្នាក់បរិញ្ញាបត្រអញ្ចឹងក៏យើងមិនសិក្សាទៅលើ method អីលំបាកដែរយើងជ្រើសរើសយកសម្រាប់ beginner សម្រាប់យើងជាសិស្សថ្នាក់បរិញ្ញាបត្រអញ្ចឹងយើងគ្រាន់តែឲ្យអ្នកទាំងអស់គ្នាដឹងអំពី concept នៃការធ្វើការសិក្សាស្រាវជ្រាវអញ្ចឹងបាទសៀវភៅនេះគឺបោះពុម្ពនៅ SAGE ហើយវាមានបោះពុម្ពនៅ Los Angeles នៅអង់គ្លេស Singapore London Washington បាទហើយយើងយកបាទ third edition ហ្នឹងបោះពុម្ពនៅក្នុងឆ្នាំ2011បាទអញ្ចឹងវាជិត9ឆ្នាំហើយជាមាន edition ថ្មីប៉ុន្តែខ្ញុំសម្រាប់យក third edition ហ្នឹងមកវាក៏មិនលំបាកក្នុងការយល់ដែរហើយវាក៏មានការណែនាំជាច្រើននៅក្នុងហ្នឹងដែរបាទអញ្ចឹងមេរៀននេះថាតើនឹងអាចឲ្យអ្នកទាំងអស់គ្នាយល់ដឹងអំពីអ្វីខ្លះបន្ទាប់ពីរៀនមេរៀននេះចប់ទី1នោះគឺយល់អំពីការសិក្សាស្រាវជ្រាវនិស្សិតយល់អំពីសារៈសំខាន់នៃការស្វែងរកនិងដោះស្រាយបញ្ហានិស្សិតដឹងអំពីសមាសធាតុសំខាន់នៃការធ្វើការស្រាវជ្រាវនិស្សិតដឹងអំពីការរៀបចំនិងត្រៀមសម្រាប់ការស្រាវជ្រាវនិស្សិតយល់អំពីការពិចារណានិងសន្និដ្ឋានភាសាអង់គ្លេសគឺ deductive and inductive reasoning បាទអញ្ចឹងបញ្ជាក់ផងដែរមេរៀនរបស់យើងគឺភាសាអង់គ្លេសប៉ុន្តែខ្ញុំនឹងនិយាយបញ្យល់អំពីជាភាសាខ្មែរបាទបើយើងនិយាយអំពី research យើងឲ្យនិយមន័យបាទបើយើងសួរថាតើការសិក្សាស្រាវជ្រាវគឺជាអ្វីអញ្ចឹងit's a systematic process វាគឺជាដំណើរការជាប្រព័ន្ធមួយក្នុងការប្រមូលនិងវិភាគព័ត៌មានឬក៏វិភាគទិន្នន័យ to increase our understanding ដើម្បីឲ្យយើងមានការយល់ដឹងច្រើនជាងមុននៃបាតុភូតអ្វីមួយនៃបញ្ហាអ្វីមួយយើងដោះស្រាយបញ្ហាអ្វីមួយយើងត្រូវប្រមូលយកទិន្នន័យហើយយើងវិភាគទិន្នន័យនោះដើម្បីឲ្យយើងយល់បាតុភូតនិងដោះស្រាយបញ្ហានោះហើយវាស្ថិតក្រោមការសិក្សាជាក់លាក់មួយយើងមានវិធីសាស្ត្រជាក់លាក់មួយដើម្បីប្រមូលយកលទ្ធផលនិងវិភាគលទ្ធផលនោះ It is the function of researcher វាគឺជាតួនាទីរបស់អ្នកស្រាវជ្រាវអញ្ចឹងអ្នកស្រាវជ្រាវមានតួនាទីក្នុងការផ្ដួចផ្ដើមគំនិតក្នុងការធ្វើការងារស្រាវជ្រាវក្នុងការប្រមូលយកទិន្នន័យហើយយើងនឹងហើយគឺជាអ្នកដោះស្រាយនៅចម្ងល់គឺជាអ្នកបកស្រាយនៅចម្ងល់ដើម្បីឲ្យអ្នកដទៃអាចយល់ថាតើបញ្ហានេះត្រូវដោះស្រាយយ៉ាងដូចម្តេចហើយពេលដែលយើងសិក្សាស្រាវជ្រាវហើយយើងត្រូវតែ communicate that understanding to other យើងត្រូវតែសរសេរយើងត្រូវតែធ្វើឲ្យអ្នកដទៃយល់ដែរអាហ្នឹងហើយគេហៅថាការងារស្រាវជ្រាវពិភពលោកពេលបច្ចុប្បន្នគឺពឹងផ្អែកទៅលើការស្រាវជ្រាវច្រើនមែនទែនហើយការស្រាវជ្រាវនោះគឺចាំបាច់ត្រូវតែមានលក្ខណៈទូលំទូលាយហើយតម្កល់ជាឯកសារឲ្យអ្នកដទៃអាចយល់កិច្ចការងារនោះបានដែរបាទអញ្ចឹងវាមាន3ចំណុចសំខាន់ទៀតគឺ interpretation and exploration of the result យើងត្រូវចេះបកប្រែហើយ extrapolation ហ្នឹងគឺយើងត្រូវចេះមានន័យថាវិភាគទៅលើរបស់2ឬក៏បញ្ហាណាមួយដែលមើលទៅវាស្រដៀងគ្នាប៉ុន្តែការបកស្រាយរបស់យើងគឺខុសគ្នាអាហ្នឹង different things មានន័យថា the difference of two things មានន័យថាការ research ហ្នឹងមើលទៅដូចគ្នាទេប៉ុន្តែយើងប្រមូល data យើងវិភាគក្នុងវិធីមួយដែលខុសគ្នាហ្នឹងហើយគឺជាការសិក្សាស្រាវជ្រាវព្រោះយើងអាចសិក្សាស្រាវជ្រាវអ្វីដែលដដែលបានទេគឺត្រូវតែមានអីមួយថ្មី
try to prove and disprove a hypothesis បាទកាលណា hypothesis មានន័យសមត្ថកម្មជាចុងក្រោយយើងត្រូវតែចូលដល់សេចក្តីសន្និដ្ឋានមួយថាតើយើង proof មានន័យបង្ហាញផុសតាងថាវាពិតថាយើងវាអាចដោះស្រាយបញ្ហាបានឬក៏មិនបាននឹងយើងនឹងព្យាយាមបកស្រាយទៅលើបញ្ហាដែលយើងបានកំណត់ដែលយើងបានរកឃើញហើយយើងចង់ដោះស្រាយចុងក្រោយវាស្របឬក៏វាមិនស្របវាអាស្រ័យទៅលើការប្រមូលយកទិន្នន័យរបស់យើងពេលខ្លះมันប្រកាសថាការស្រាវជ្រាវវាដូចទៅនឹងអ្វីដែលយើងចង់បាននោះទេដូចទៅនឹងអ្វីដែលយើងរំពឹងទុកនោះទេ come to a conclusion of why the delta look like it does ចុងក្រោយគឺយើងចូលដល់សេចក្តីសន្និដ្ឋានមួយថាតើហេតុអ្វីបានជាទិន្នន័យហ្នឹងវាคล้ายទៅជាអញ្ចឹងហេតុអីបានវា positive ហើយហេតុអីបានវា negative ឬក៏ហេតុអីបានជាវាអញ្ចឹងមានន័យថាយើងទទួលបានទិន្នន័យយ៉ាងម៉េចហេតុអីបានវាមើលទៅបានទិន្នន័យអញ្ចឹងយើងត្រូវបកស្រាយអំពីធាតុពិតដែលយើងទទួលបានទិន្នន័យហ្នឹងបាទអញ្ចឹងភាគច្រើនគឺយើងនឹងធ្វើ scientific research ព្រោះយើងជា engineer យើងត្រូវតែធ្វើ engineering research ឬក៏ scientific research ហ្នឹងហើយបាទ scientific research គឺជាអ្វីបាទវាគឺជា methodical study វាជាការសិក្សាមួយដែលមានវិធីសាស្ត្រច្បាស់លាស់បាទវិធីសាស្ត្របែបវិទ្យាសាស្ត្រមានការធ្វើតេស្តមានឧបករណ៍មានន័យថាការប្រមូលទិន្នន័យហ្នឹងវា valid មានន័យថាវាអាចទទួលយកបាន in order to prove a hypothesis អញ្ចឹងមានវិធីសាស្ត្រមួយក្នុងការប្រមូលយកទិន្នផលឬក៏ទិន្នន័យជាក់លាក់ដើម្បីបង្ហាញថាសមត្ថកម្មហ្នឹងពិតឬក៏អាចសម្រេចបាន answer a specific question ទិន្នន័យដែលយើងប្រមូលបានហ្នឹងវាឆ្លើយតបទៅនឹងសំណួរជាក់លាក់ណាមួយបញ្ហាជាក់លាក់ណាមួយតែវាស្ថិតនៅក្រោម methodological study finding a definitive answer is the central goal of any experimental process បាទអញ្ចឹងយើងត្រូវតែស្វែងរកចម្លើយណាមួយដែលវាឆ្លើយតបទៅនឹងដំណាក់កាលនៃការធ្វើពិសោធន៍របស់យើងព្រោះការធ្វើពិសោធន៍គោលដៅធំបំផុតគឺដើម្បីប្រមូលទិន្នន័យហើយការប្រមូលទិន្នន័យហ្នឹងគឺដើម្បីឆ្លើយតបទៅនឹងសំណួរឬក៏សមត្ថកម្ម hypothesis បើយើងអត់មាន hypothesis ទេយើងអាច formulate យើងអាច approach methodical study ណាមួយបាននេះហ្នឹងគឺវាទៅជាមួយគ្នាកាលណាយើងចង់ដោះស្រាយសមត្ថកម្មណាមួយយើងចង់បកស្រាយសមត្ថកម្មណាមួយយើងត្រូវតែមាន method ក្នុងការបកស្រាយហើយយើងទទួលលទ្ធផលទៅតាម method ហ្នឹងឯងទិន្នន័យទៅតាម method ហ្នឹងបាទ in academic research in engineering អញ្ចឹងនៅក្នុងវិស័យវិស្វកម្ម engineering ហ្នឹងគឺយើងប្រើគេ scientific research method ហ្នឹងឯងហើយអ្នកទាំងអស់គ្នាដែលជានិស្សិតមហាវិទ្យាល័យមេកានិករថយន្តហ្នឹងគឺប្រើហ្នឹងឯងយើងអាចទៅធ្វើបែប qualitative research បានទេមានន័យថាវាបែបលក្ខណៈ social បន្តិច social ត្រង់ន័យថាយើងវា method ហ្នឹងគឺអត់អាច apply មកក្នុង science បានទេនៅក្នុង scientific បានទេអញ្ចឹងយើងជាវិស្វករត្រូវតែប្រើ scientific research method តោះ why do research ហេតុអីបានចាំបាច់ត្រូវធ្វើការងារស្រាវជ្រាវយើងត្រូវសួរសំណួរខ្លួនឯងអញ្ចឹងខ្ញុំសូមប្រាប់អំពី personal perspective របស់ខ្ញុំសិនចំពោះខ្ញុំវាពិតជាចាំបាច់មែនទែនក្នុងការធ្វើកិច្ចការងារស្រាវជ្រាវខ្ញុំមាន4ចំណុចសំខាន់ក្នុងការចែករំលែកទៅកាន់អ្នកទាំងអស់គ្នាមុននឹងយើងចូលទៅដល់មេរៀនរបស់យើងបាទទី1គឺយើងមានចំណេះដឹងច្បាស់មែនទែនព្រោះយើងជា expert កាលណាយើងសិក្សាអីមួយយើងចំណាយពេលសិក្សាទៅលើអីមួយយើងប្រកាសជា expert ខាងហ្នឹងហើយបាទ
nắng bà tam nè đặt nom là bay được chỉ John Maxwell ấy quát vậy thà bà sân bà dương an ở dương chấm này pe từ lưỡi kịch ca nghe ấy muội tầm hàng ngày tầm mà máu nghe dạ pe pram năm dương khai trên expert bà mà ngày mà máu rồi dạ pe pram năm này kịch mới tức khai thì chỉ expert chẳng bà dương chấm này pe pi máu tập pi năm cả lá khai thì chỉ expert bà này ok bà chẳng dương từ tu ban chấm này đăng tại sao tay dương chấm này pe rót máu không ca sai chiêu không ca không cả an research paper cái prap lực trích đây vị thi sát lật phỏ chẳng cả na dương chi diêm chấm này pe an cái dương tu ban chấm này đăng tra dương an sẽ thấy trán có dương mẹ rắm tha dương chạy bị hiện dương vô đăng ẩm pi bánh hà ẩm pi bạ để bọt na mùi trán này thì pi cứ writing like a pro vì dương chạy ta xe tay mà đó nè đã chạy về sang lấy mà chân nuốn về để quật tới research quật chi diêm an chấm này đăngในการsẽบอกquật cao hơn mình chỉ sẽ đánh nhom chân này về tại mỗi cái để trongการsẽ review paper hai chị bây giờ kịch tới bây giờ sẽ trong A4 cái đá thòm mà đá cái đá A4 thòm đá cứ hai chị hai từ học sắp từng bộ cứ dương miên concept trongการsẽ tràn mình cùng nứt trongการsẽ thì pi cứ experience hay là nhầm thà experience vì pro bây giờ dương tới research dương miên học các chỉ tràn trongการcho conference publication dương ai bóc bùm bộ dương tới xây hết dương tới bóc bùm ấy review về class về để dương khai cho nè chủng niên muối dương bóc bùm dương publish rồi cái dương bóc bùm bắt sai chiều bởi dương bàn muối rồi copy nữa cái chập đam score chứ hãy cái chập đam mà sân bà miền ở nam muối sai chiều từ lời kịch ca nghe sự tiếng dương nữa chẳng publisher nữa rồi có journal editor in chef nữa cái chập đam nè tôi bình tục trong cả bọc bùm nữa cái nâng rau nè ná đại miền chủng niên nè chẳng nè đại ban sắc xa lời chủng niên nâng hói cái nâng ảnh chơi cái invite dương ai tới chui trút bình nứt cả bọc bùm rồi có trút bình nứt manuscript cả ta sẽ rồi bảo nè sai chiều cày tiệt time management cứ dương chơi cục rong pe về bao dương man organization chỉ tu tới nè research còn bậc cái riệp trong càng nhiều bậc quá nắng chiều quay đại khi ông thuộc miền bắc bị sao pe để khi ông tới sắc xa sai chiều financial còn chơi cục rong hiện thọ tiền về class còn vô đang làm pi ca purchase material còn chơi pra lôi trong cảធ្វើ researchទី3គឺ produce មានន័យថាផលិតអ្នកស្រាវជ្រាវគាត់អាច build prototype បាទគាត់មានសមត្ថភាពក្នុងការផលិតវត្ថុថ្មីមួយឬក៏ឧបករណ៍ថ្មីមួយបាទចុងក្រោយនោះក៏គាត់មានសមត្ថភាពក្នុងការ research តទៀត create something new មានបង្កើតអ្វីដែលថ្មី beneficial to the nation វាមានអត្ថប្រយោជន៍ទៅកាន់សង្គមជាតិរបស់យើង lead others to do research ហើយគាត់អាចដឹកនាំអ្នកដទៃក្នុងការធ្វើកិច្ចការងារស្រាវជ្រាវបានដែរហើយការងារស្រាវជ្រាវមិនត្រឹមតែជួយខ្លួនឯងទេប៉ុន្តែជួយដល់សេដ្ឋកិច្ចជាតិទៀតអញ្ចឹងនេះហើយគឺជាបទពិសោធន៍របស់ខ្ញុំយើងមើលកលេចមើលទៅប្រទេសថៃប្រទេសវៀតណាមប្រទេសម៉ាឡេប្រទេសសិង្ហបុរីថាតើ research របស់គេដល់ណាហើយមូលហេតុដែលគេល្បីនៅលើឆាកអន្តរជាតិការធ្វើ research គឺជាផ្នែកមួយដែលធ្វើឲ្យគេល្បី research អាចមានន័យថាពន្លឿនដល់សង្វាក់ផលិតកម្មរបស់គេអាចផលិតអ្វីមួយដែលខ្លួនឯងបានហើយ research គឺជាមជ្ឈមណ្ឌលផ្ដល់ចំណេះដឹងតែម្ដងព្រោះកាលណាគេ research គេត្រូវសរសេរអញ្ចឹងអាការសរសេរហ្នឹងវាមានការកត់ត្រាច្បាស់លាស់អញ្ចឹងអ្នកក្រោយមកទៀតគាត់អាចរៀនសូត្រតាមនឹងបានប៉ុន្តែបើយើងគ្រាន់តែធ្វើហើយយើងអត់សរសេរវាយើងបាត់បង់ចំណេះដឹងយើងអត់បានចែករំលែកចំណេះដឹងទេអញ្ចឹងចេះតែយើងម្នាក់ឯងហ្នឹងយើងចេះធ្វើអាហ្នឹងអ្នកផ្សេងទៀតអត់ចេះផងហ្នឹងអញ្ចឹងវាចង្អៀតមែនតើបើសិនបើយើងអត់ publish យើងអត់បោះពុំប៉ុន្តែបើយើងចេះធ្វើហើយយើងសរសេរអំពីរបៀបដែលធ្វើអាហ្នឹងវា
មានលទ្ធផលច្បាស់លាស់មានវិធីច្បាស់មានវិធីសាស្ត្រច្បាស់លាស់អ្នកផ្សេងទៀតគាត់អានអាហ្នឹងគាត់ចេះគាត់មាន concept គាត់ចេះធ្វើដែរបាទអញ្ចឹងហើយបានជាយើងទាមទារឲ្យ publish ឲ្យបោះពុម្ពបាទអូខេអញ្ចឹងឆ្លើយតបទៅនឹងសំណួរ why should we do research មិនជា personal perspective របស់ខ្ញុំហើយជាក់ស្ដែងបាទពីព្រោះការធ្វើកិច្ចការងារស្រាវជ្រាវវាគឺជាបាទផ្លូវមួយផ្លូវវិទ្យាសាស្ត្រមួយដែលធ្វើការ develop ដែលធ្វើការអភិវឌ្ឍវិធីសាស្ត្រថ្មីមួយដែលវាមានសារៈសំខាន់មែនទែនក្នុងការស្វែងរកឬក៏ផលិតវត្ថុថ្មីមួយសួរបើសិនបើយើងអត់ធ្វើការងារស្រាវជ្រាវតែយើងអាចផលិតអីមួយបានអត់ក៏ជាអត់ដែរបាទទូរស័ព្ទដៃកុំព្យូទ័របច្ចេកវិទ្យាឬក៏របស់ប្រើប្រាស់ផ្សេងវាសិតតែកើតចេញមកពីការធ្វើការងារស្រាវជ្រាវទាំងអស់បើសិនបើអត់មានការងារស្រាវជ្រាវទេ no production no something new ហើយអាហ្នឹងវាបំរើដល់បាទអត្ថប្រយោជន៍ឬក៏បំរើដល់ប្រយោជន៍របស់មនុស្សនិងសង្គមជាតិនិងពិភពលោកបាទអញ្ចឹងការស្រាវជ្រាវមិនដោតសំខាន់ទៅលើអ្វីដែលថ្មីរហូតនោះទេវាអាចធ្វើតវាគ្រាន់តែជាចំណែកថ្មីមួយពីការងារចាស់តាមពិតទៅណា existing work មានការងារនឹងមានហើយប៉ុន្តែយើងចូលមកខាងក្រោយនេះយើងធ្វើតាមក្រោយនេះគឺគ្រាន់តែវិវត្តឬក៏អភិវឌ្ឍមានន័យថាយើង improve ទៅលើអ្វីដែលមានស្រាប់យើងធ្វើឲ្យប្រសើរឡើងវិញទៅលើអ្វីដែលមានស្រាប់អាហ្នឹងហើយគឺជាការស្រាវជ្រាវមូលហេតុនៃការស្រាវជ្រាវ a very developed country ប្រទេសដែលអភិវឌ្ឍយើងមើលទៅប្រទេសដែលអភិវឌ្ឍគឺគេធ្វើការងារស្រាវជ្រាវច្រើនមែនទែន involve many research activity has a lot of homemade product អញ្ចឹងផលិតផលក្នុងស្រុកបាទ homemade product គឺផលិតផលក្នុងស្រុករបស់គេមានច្រើនមែនទេយើងក៏លេចមើលតែប្រទេសជិតខាងយើងប្រទេសថៃទៅបាទឬក៏ប្រទេសវៀតណាមតែគេអាចផលិតអីបានខ្លះហើយសប្តាហ៍ថ្ងៃនេះបាទហើយយើងមើល history of research របស់គេទៅណាតាមសាកលវិទ្យាល័យទៅតាមវិទ្យាស្ថានបច្ចេកទេសហ្នឹងគឺគេចាប់ផ្ដើមធ្វើ research ហ្នឹងមិនដឹងថាមុនយើងខ្ញុំគិតថាមុនយើងឆ្ងាយណាហើយមិនថ្មីទេទោះបីជាយើងទើបតែចាប់ផ្ដើមប៉ុន្តែយើងក៏នឹងមានសន្ទុះដូចគេដែរឲ្យតែយើងខំប្រឹងបាទ import less product from other country ជាក់ស្ដែងប្រទេសយើងនាំចូលផលិតផលពីប្រទេសជិតខាងច្រើនមែនទែនហើយបើសិនបើយើងចាប់ផ្ដើមធ្វើ research ខ្ញុំជឿជាក់ 100% ថាប្រទេសរបស់យើងនឹងអាចផលិតបានដោយខ្លួនឯងនៅពេលអនាគត Introduction បន្តទៀត Do not discourage កុំបាក់ទឹកចិត្តព្រោះអ្នក research ពេលខ្លះគាត់អាចបាក់ទឹកចិត្តដោយសារតែការផលិតរបស់គាត់គិតថាអត់មានប្រយោជន៍អីឬក៏វាគ្រាន់តែជាកិច្ចការងារតូចអានឹងហើយក៏ចូលរួមចំណែកដែរមានថាយើងធ្វើអត់ទាន់បានល្អពេលហ្នឹងអញ្ចឹងអ្នកក្រោយមកទៀតគាត់នឹងសិក្សាទៅលើអ្វីដែលយើងបានធ្វើហ្នឹងគាត់ improve គាត់ធ្វើឲ្យប្រសើរឡើងនៅត្រង់ចំណុចណាមួយអញ្ចឹងពេលដែលយើងស្រាវជ្រាវតគ្នាទៅលើអ្វីដែលមានស្រាប់ហ្នឹងវាធ្វើឲ្យคล้ายទៅជារបស់មួយដែលល្អបាទវាមិនខុសអីពីរថយន្តរបស់យើងទេកាលពីគេដែលផលិតបានដំបូងរថយន្តគឺស៊ីសាំងបាទហើយបញ្ចេញជាតិពុលច្រើនទៀតបាទនៅសហរដ្ឋអាមេរិកគេអបអរសាទរជាមួយនឹងការផលិតបានម៉ាស៊ីនចំហេះក្នុងផលិតបានរថយន្តប្រើប្រាស់ប៉ុន្តែ 4-10 ឆ្នាំបន្ទាប់ពីប្រើប្រាស់មកទីក្រុងកាលីហ្វ័រញ៉ារបស់សហរដ្ឋអាមេរិកមានផ្សែងពុលខ្មៅអ៊ូអាប់ពេញទីក្រុងអញ្ចឹងគេចាប់ផ្ដើមគិតទៅអត់បានទេត្រូវតែធ្វើ research តទៀតធ្វើម៉េចឲ្យរថយន្តបញ្ចេញជាតិពុលតិចឃើញអានឹងហើយគឺជាការដោះស្រាយ improve រហូតមកដល់ពេលបច្ចុប្បន្នហ្នឹងគឺរថយន្តគឺបញ្ចេញជាតិពុលតិចមែនទែនហើយសំចៃឥន្ធនៈទៀតអានឹងវាកើតចេញពីការធ្វើការងារស្រាវជ្រាវនៅក្នុងរូបភាពនេះយើងឃើញដំណក់ទឹកតូចមួយអានឹងហើយគឺជាផ្នែករបស់យើងមានន័យថាគឺវាអញ្ចឹងយើងគ្រាន់តែចូលរួមចំណែកតូចមួយក្នុងការធ្វើការងារស្រាវជ្រាវហើយមនុស្សរាប់លានអ្នកនៅលើពិភពលោកធ្វើការងារស្រាវជ្រាវអញ្ចឹងអានឹងបញ្ចូលគ្នាទៅវាធ្វើឲ្យយើងបង្កើតនៅបច្ចេកវិទ្យាថ្មី
ធំមួយបានប៉ុន្តែវាកើតចេញពីអត់តូចដែលយើងបានធ្វើនោះបាទឥឡូវយើងមកសិក្សាស្វែងយល់អំពី scientific research បាទបើយើងសួរថាលោកគ្រូខ្ញុំរៀនខាងរថយន្តធម្មតាសោះតើខ្ញុំចាំបាច់ត្រូវធ្វើ research ធ្វើអីសូមកុំមានផ្នត់គំនិតបែបហ្នឹងកម្រិតសិក្សាប៉ុណ្ណាក៏ដោយក៏អាចធ្វើការងារស្រាវជ្រាវបានដែរនិយាយរួមទៅកម្រិតបញ្ញាបត្រឡើងហ្នឹងដូចនៅម៉ាឡេសិស្សដែលរៀន Bachelor គេតម្រូវឲ្យទៅសេ paper មួយតែម្ដងសម្រាប់បញ្ចប់ឆ្នាំសិក្សារបស់គេធ្វើសារណាហើយគេធ្វើពិសោធន៍ហើយគេបោះពុម្ពប្រតិបត្តិទុកស្រាវជ្រាវទៀតបាទហើយសិស្សរបស់គេធ្វើសារណាតែម្នាក់ទេមិនមែន3នាក់ដូចយើងផងអញ្ចឹងយើងត្រូវតែចូលរួមចំណែកក្នុងការសិក្សាស្វែងយល់អំពីរបៀបធ្វើកិច្ចការងារស្រាវជ្រាវហើយសរសេរការស្រាវជ្រាវចេញពីអ្វីដែលយើងបានសិក្សានិងស្រាវជ្រាវដើម្បីបញ្ចប់ឆ្នាំសិក្សារបស់យើងហ្នឹងជាក់ស្ដែងនិស្សិតសិស្សច្បងរបស់យើងឥឡូវនេះគាត់ខ្លាចជាគ្រូហើយគាត់បាន publish paper បានដល់ទៅមិនទាន់ publish ទេប៉ុន្តែគាត់សរសេរ paper បានដល់ទៅ2ហើយតិចទៀតខ្ញុំនឹងបង្ហាញនៅចុងមេរៀនរបស់យើងបាទឥឡូវយើងមកមើលពី elements of scientific research បាទ element នឹងបកប្រែថាសមាសធាតុតើសមាសធាតុនៃការសិក្សាស្រាវជ្រាវបែបវិទ្យាសាស្ត្រវាមានអីគេខ្លះអញ្ចឹងគេបង្ហាញ4ធំដំបូងសិនបាទ categorization បាទយើងត្រូវតែចេះ categorize ការធ្វើឲ្យវាស្ថិតចូលទៅក្នុងក្រុមបាទព្រោះយើងអាចមើលរូបភាពធំហើយយើងទៅធ្វើ research បានទេយើងត្រូវតែអង្កេតទៅលើចំណុចជាក់លាក់ណាមួយឧបមាថារថយន្តធំអត់ធំប៉ុន្តែយើងទៅធ្វើ research មិនមែនសិក្សាទៅលើរថយន្តទាំងមូលវា impossible វាអាចទៅរួចទេអញ្ចឹងយើងត្រូវតែអង្កេតបាទយើងត្រូវតែមាននិយមន័យច្បាស់លាស់ហើយយើងត្រូវតែមានការ measurement មានការវាស់វែងច្បាស់លាស់ដើម្បីធ្វើ research វាមាន brake system វាមាន emission system វាមាន fuel system បាទវាមាន electrical system សិតតែអ្វីដែលយើងអាចសិក្សាស្រាវជ្រាវបានបាទ hypothesis តទៅពីយើងអង្កេតទៅលើផ្នែកជាក់លាក់ណាមួយហើយគឺយើងត្រូវបង្កើតសមត្ថកម្មហើយ hypothesis មានន័យថាមានបញ្ហាអីយើងចង់ដោះស្រាយអីបាទអាការដោះស្រាយនឹងហើយគឺជាសមត្ថកម្មរបស់យើងមានសមត្ថកម្មយើងបើយើងធ្វើលំហាត់ណាមែនទេសមត្ថកម្មគឺជាអ្វីដែលមានស្រាប់គឺជាអ្វីដែលយើងដឹងដើម្បីយកទៅដោះស្រាយដូចគ្នាដែរការសិក្សាស្រាវជ្រាវបែបវិទ្យាសាស្ត្របែបវិទ្យាសាស្ត្រគឺយើងត្រូវតែបង្កើតសមត្ថកម្មមួយដើម្បីយើងយកទៅដោះស្រាយយើងតបមកយើងមានវិធីសាស្ត្រក្នុងការដោះស្រាយអញ្ចឹងយើងត្រូវរកបញ្ហាឲ្យឃើញបាទ theoretical ទាំងទ្រឹស្ដីទាំងការអនុវត្តគឺយើងត្រូវតែសិក្សាឲ្យបានច្បាស់លាស់មុនសិនរកនៅចំណុចខ្វះខាតមុនសិនរកឃើញនៅបញ្ហាមុនសិនទើបយើងបង្កើតសមត្ថកម្មហើយយើងដោះស្រាយវាទី3 prediction បាទទោះបីជាយើងអត់ទាន់ទៅសិក្សាស្រាវជ្រាវវាប៉ុន្តែយើងត្រូវតែមាន prediction មួយថាតើវានឹងទៅជាយ៉ាងណាយើងនឹងទទួលបានអីយើងរំពឹងថាយើងនឹងទទួលបានអីវាមានអត្ថប្រយោជន៍សម្រាប់សង្គមជាតិរបស់យើងexperiment តបមកយើងត្រូវធ្វើពិសោធន៍ហើយបាទ test of all above ចុងក្រោយគឺត្រូវតែធ្វើពិសោធន៍ប្រមូលយកទិន្នន័យបាទអញ្ចឹងបន្តទៀតនេះគឺជាដំណាក់កាលនៃការធ្វើ research របស់យើងមិនគាត់តែជាសមាសធាតុធំៗទេតែដើម្បីធ្វើ research បានមិននឹកឃើញភ្លាមទៅធ្វើភ្លាមទេបាទគេមាន guideline របស់គេនេះ guideline សម្រាប់យើងចាប់ផ្ដើម proceed
ដើម្បី proceed ធ្វើអីមួយគឺយើងត្រូវដឹងឲ្យពីដំណាក់កាលវាឲ្យច្បាស់លាស់ define question ត្រូវបង្កើតសំណួរសិនថាយើងចង់ធ្វើអីហើយដើម្បីបង្កើតសំណួរបានមិននឹកឃើញមួយផ្លែតបង្កើតសំណួរហើយយកទៅធ្វើទេអត់យើងត្រូវអានឲ្យច្រើនសិនបង្កើតសំណួរមកអាសំណួរហ្នឹងមានចម្លើយស្រាប់ហើយហ្នឹងអញ្ចឹងថាតើយើងធ្វើ research ដើម្បីអីបើអាហ្នឹងគេធ្វើហើយមែនទេបាទនេះ gather information and resource អញ្ចឹងបន្ទាប់ពីយើងដឹងថាយើងចង់ focus ទៅលើផ្នែកអីមួយហើយយើងត្រូវសិក្សាអាហ្នឹងឲ្យច្បាស់ស្វែងរកប្រភពព័ត៌មានឬក៏ប្រភពឯកសារឲ្យបានច្រើនសិនហើយធ្វើការអានឲ្យច្រើនសិនបន្ទាប់ពីយើងអានទទួលបានព័ត៌មានច្រើនហើយដឹងនៅបញ្ហាច្រើនហើយយើង form hypothesis យើងបង្កើតសមត្ថកម្ម form hypothesis មានន័យថាយើងចង់ដោះស្រាយអីគេបាទអញ្ចឹងអាហ្នឹងគឺយើងចាប់ផ្ដើមមើលឃើញនៅ objective របស់យើងនៅគោលបំណងស្រាវជ្រាវរបស់យើងទី4 perform experiment and collect data កាលណាយើងមាន hypothesis ហើយយើងចាប់ផ្ដើមមាន method ហើយយើងទៅធ្វើការសិក្សាស្រាវជ្រាវតោះមកយើងប្រមូលទិន្នន័យយើងទទួលបានទិន្នន័យហើយយើងវិភាគទិន្នន័យ interpret data and draw conclusion publish result តោះមកមិនចប់ត្រឹមហ្នឹងទេបើសិនបើយើងអត់តសេអីមួយដើម្បីបោះពុំទេចំណេះដឹងរបស់យើងគឺកប់ចោលហើយអ្នកដទៃអត់អាចរៀនសូត្រពីយើងបានអញ្ចឹងចាំបាច់ត្រូវតែ publish retest សិនបើយើងការធ្វើពិសោធន៍លើកទី1របស់យើងហើយលទ្ធផលទិន្នន័យទី1របស់យើងអត់ទាន់ដល់គោលដៅទេយើងកែប្រែសមត្ថកម្មកន្លែងណាមួយតោះមកយើងធ្វើពិសោធន៍ម្ដងទៀតរហូតទៅដល់បានលទ្ធផលមួយដែលយើងចង់បានអាហ្នឹងហើយគេហៅថា retest បាទតទៀតបាទអញ្ចឹងនេះគាត់ជាវិធីសាស្ត្រសាមញ្ញមួយអញ្ចឹងឃើញរូបសភៅច្រើនណាបាទអាហ្នឹងដើម្បី generate hypothesis បានដើម្បីបង្កើតសមត្ថកម្មបានតើយើងប្រមូលយកព័ត៌មាននិង resource ឲ្យបានច្រើនសិនតើមកយើង design experiment ហ្នឹងមានន័យថាយើងបង្កើត methodology យើងបង្កើតវិធីសាស្ត្រស្រាវជ្រាវ perform experiment គឺយើងត្រូវតែចាប់ផ្ដើមធ្វើពិសោធន៍មានឧបករណ៍មាន material មានសម្ភារៈអីគ្រប់គ្រាន់អញ្ចឹងទៅតើមើលឃើញមាន casio ឃើញមាន graph អីហ្នឹងគឺជាទិន្នន័យដែលយើងទទួលបានចេញពីការពិសោធន៍បាទយើងបានលទ្ធផលយើងបានទិន្នន័យយើងបកស្រាយរួចហើយយើងធ្វើសេចក្តីសន្និដ្ឋានថាតើការស្រាវជ្រាវហ្នឹងចុងក្រោយវាឆ្លើយតបទៅនឹងសមត្ថកម្មយ៉ាងដូចម្ដេចតើគោលបំណងរបស់យើងបានសម្រេចអត់ហ្នឹងគឺសាមញ្ញចឹងតែម្ដងហើយភាគច្រើនគឺគេ follow ទៅលើ simplify method ហ្នឹងស្ទើរតែគ្រប់ការសិក្សាទាំងអស់បាទ hypothesis បាទ predict a possible answer to the problem or question បាទអញ្ចឹងពេលដែលយើងបង្កើតសមត្ថកម្មគឺយើងត្រូវតែទាយដឹងចម្លើយដែលអាចកើតឡើងតែម្ដងមានន័យថាយើងយល់នៅវិធីសាស្ត្រដែលដោះស្រាយបញ្ហាហ្នឹងតែម្ដង an educated guess about how things work តោះមកយើងប្រើការប៉ាន់ស្មានទៅតាមការសិក្សាមិនមែនបលាញ់គេមិនការប៉ាន់ស្មានដោយងងឹតទេគឺយើងមានការសិក្សាមួយហើយយើងប្រើចំណេះដឹងរបស់យើងនឹងទៅធ្វើការប៉ាន់ស្មាន Most of the time hypothesis is written like if I do this then this will happen បាទទម្រង់បែបនេះណាអាហ្នឹងធ្វើឲ្យយើងយល់បែបសាមញ្ញមួយថាតើសមត្ថកម្មមានទម្រង់បែបម៉េចអញ្ចឹងបើសិនបើអ្នកគ្នារកឃើញបញ្ហាអីមួយយើងចាប់ផ្ដើមសួរថាបើសិនបើខ្ញុំធ្វើអាហ្នឹងខ្ញុំនឹងអាចដោះស្រាយបញ្ហាហ្នឹងបានឃើញទេអាការដោះស្រាយបញ្ហាហ្នឹងបានវាគឺជាលទ្ធផលហើយបាទអញ្ចឹងយើងចាប់ផ្ដើមគេឲ្យឧទាហរណ៍មួយតាមទម្រង់ខាងលើហ្នឹង if soil temperature rise then plant growth will increase
សិនបើយើងជួបបញ្ហាមួយថាដំណាំរបស់យើងអត់សូវលូតលាស់សោះដាំដុះអត់សូវបានផលសោះអញ្ចឹងគេចាប់ផ្ដើមសិក្សាទៅលើបញ្ហាអូប្រហែលជាមកពីស្ថានភាពអញ្ចឹងបើសិនបើស្ថានភាពកើនឡើងវាយ៉ាងម៉េច plant grow ការដាំដុះរបស់យើងកើនឡើងឬក៏ថយចុះអញ្ចឹងគេធ្វើការសិក្សាគេធ្វើការស្រាវជ្រាវអញ្ចឹងគេរកឃើញថាស្ថានភាពកើនទៅផលដំណាំរបស់យើងកើនដែរអញ្ចឹងគេចាប់ផ្ដើមសិក្សាទៅលើកត្តាស្ថានភាព testable វាអាចធ្វើតេស្តបានអ្វីដែលយើងលើកឡើងយកមកត្រូវតែអាចធ្វើតេស្តបានបើលើកឡើងមកល្អប៉ុន្តែអាចធ្វើតេស្តបានហ្នឹងក៏អត់មានន័យអីដែរ You need to be able to measure both what you do and what will happen យើងត្រូវតែគ្រប់គ្រងឬក៏អាចវាស់វែងអាទាំងពីរហ្នឹងបានយើងអាចធ្វើអ្វីដែលយើងចង់ធ្វើបានហើយយើងអាចវាស់វែងនៅលទ្ធផលដែលយើងទទួលបានអូខេស្គប់តែអ្នកយល់តន់តែមកដល់ចំណុចនេះបាទអញ្ចឹងអីគេ hypothesis approach ឬក៏ experiment នឹងឯងតបមក result បាទ result ហើយអីគេបាទ conclusion ហើយត្រឡប់ទៅ hypothesis វិញបាទនេះគឺជា cycle របស់វាបាទអញ្ចឹង hypothesis យើងតែងតែសរសេរវាជាទម្រង់គោលបំណងសិក្សាដូចជានៅក្នុងសារណានៅក្នុងប្រតិបត្តិបន្ទុកស្រាវជ្រាវហ្នឹងគឺយើងសរសេរវាជាលក្ខណៈបែបនេះបាទយើងបដូរពី if soil temperature rise plant grow will increase ហ្នឹងយើងអត់សរសេរអញ្ចឹងទេនៅក្នុងប្រតិបត្តិបន្ទុកស្រាវជ្រាវឬក៏នៅក្នុងសារណាយើងនិយាយថា to study the effect of soil temperature on plant growth អញ្ចឹងយើងសិក្សាទៅលើផលប៉ះពាល់នៃកត្តាស្ថានភាពទៅលើផលដំណាំការលូតលាស់នៃផលដំណាំអញ្ចឹងបើសិនបើស្ថានភាព10ឬក៏20អង្សាសេ25អង្សាសេទៅដល់30អង្សាសេឬក៏ទៅដល់35អង្សាសេថាតើផលដំណាំហ្នឹងវាលូតលាស់យ៉ាងម៉េចអញ្ចឹងអានឹងហើយគឺជាការសិក្សាស្រាវជ្រាវមួយជាឧទាហរណ៍មួយតោះមកយើងចាប់ផ្ដើម selecting and defining a problem យើងចាប់ផ្ដើមជ្រើសរើសនិងឲ្យនិយមន័យឆ្លើយតបទៅនឹងបញ្ហាហ្នឹង Beginning of a research is the most difficult and more important steps បាទអត់ងាយស្រួលទេអ្នកទាំងអស់គ្នាការចាប់ផ្ដើមគឺលំបាកណាស់មនុស្សភាគច្រើនបរាជ័យអ្នក research មួយចំនួនដែលគាត់បរាជ័យគាត់អាចធ្វើបាន fail to start because the start is difficult ការចាប់ផ្ដើមគឺលំបាកហើយវាជាជំហានដែលសំខាន់ជាងគេអញ្ចឹងកាលណាយើងអត់ធ្មត់ជាមួយនឹងការចាប់ផ្ដើមដំបូងនឹងបានណាហ្នឹងល្អមែនទែនយើងដែលធ្លាប់ចង់ធ្វើអីមួយយើងចេះតែពជាពេលតែស្អីការចាប់ផ្ដើមហ្នឹងវាអត់ងាយស្រួលទេវាលំបាកវាធ្វើវាត្រូវការផ្ចិតផ្ចង់វាត្រូវការឲ្យយើងអានច្រើនចំណាយពេលវេលាទៅលើវាច្រើនអញ្ចឹងមនុស្សភាគច្រើនអត់ចង់ធ្វើអាហ្នឹងទេអូខេអញ្ចឹងផ្សេងទៀតខ្ញុំជឿជាក់ថាអ្នកនរគ្នាអាចអាននៅផ្ទះបានដោយខ្លួនឯងថែមទៀតហើយបើសិនបើអ្នកនរគ្នាអត់យល់ការបកប្រែកន្លែងណាមួយគ្រាន់តែ screenshot ហើយដាក់រូបភាពហ្នឹងចូលទៅក្នុង Microsoft Teams ខ្ញុំនឹងធ្វើការបកប្រែជាភាសាខ្មែរហើយបញ្យល់អ្នកទាំងអស់គ្នាបន្ថែមទៀតបាទអញ្ចឹងអានេះគ្រាន់តែជាផ្នែកមួយនៃការ define problem ទេទម្រាំតែយើងចូលទៅដល់ methodology បាន approach បានត្រង់តែយើងអាចបង្កើតវិធីសាស្ត្រសិក្សាបានតើតែយើងយល់អំពី objective ឲ្យច្បាស់សិនបាទអញ្ចឹងការសិក្សាស្រាវជ្រាវដែលល្អតើតែវាមានធាតុសំខាន់ទាំង4នេះ purposive នេះគឺវាមានគោលបំណងច្បាស់លាស់ rigor good theoretical បាទមានទ្រឹស្ដីរបស់គេវាមានគ្រាន់តែយើងធ្វើវាឲ្យប្រសើរជាងមុនតាមរយៈការធ្វើពិសោធន៍
sound methodological design អាហ្នឹងបើសិនបើយើងធ្វើការជាមួយរថយន្តណាយើងចាប់ពេលខ្លះយើងស្មុគស្មាញថាអត់ដឹងថា research ជាមួយរថយន្តយ៉ាងម៉េចទេអញ្ចឹងអ្នកនរគ្នាមិនបាច់ research អីដែលថ្មីគ្រាន់តែអ្នកគ្នា research ថាតើរបៀបជួសជុល ABS ដែលល្អបំផុតនោះតើយើងធ្វើយ៉ាងម៉េចបាទព្រោះមានជាងភាគច្រើនណាដែលគាត់អត់ចេះធ្វើការជាមួយ ABS ជាពិសេសជាងនៅតាមខេត្តតើយើងធ្វើការសិក្សាស្រាវជ្រាវយ៉ាងម៉េចដើម្បីឲ្យពួកគាត់ទាំងអស់នោះអាចយល់កិច្ចការងារក្នុងការជួសជុលប្រព័ន្ធ ABS របស់រថយន្តបានអាហ្នឹងគឺល្អមែនតើ testability បាទគឺអាចធ្វើតេស្តបានមិនមែនដាក់ចេញជាគោលបំណងហើយអត់អាចធ្វើតេស្តបានទេអត់អាចមានវិធីសាស្ត្រសម្រេចបានអាហ្នឹងក៏មិនជាការងារស្រាវជ្រាវដែលល្អដែរ replicability អ្នកក្រោយអាចធ្វើតបានទៀតមានកិច្ចការងារស្រាវជ្រាវមួយចប់ត្រឹមយើងខ្លួនឯងចង់ធ្វើអាហ្នឹងចប់ត្រឹមហ្នឹងមានន័យថាអ្នកក្រោយទៀតអត់អាចធ្វើអីមួយដើម្បី improve ទៅលើអាចាស់របស់យើងថែមទៀតអាហ្នឹងមិនមែនជាការងារស្រាវជ្រាវដែលល្អទេមានន័យថាវា lock the way វាបាំងផ្លូវអត់អាចឲ្យធ្វើអីបានទៀតអត់អាចឲ្យស្រាវជ្រាវបានទៀតអញ្ចឹងអាហ្នឹងមិនមែនជាការស្រាវជ្រាវដែលល្អទេបាទវាមានភាពសុក្រិតនៅក្នុងហ្នឹង objectivity មានគោលបំណងច្បាស់លាស់ generalizability មានថាវាមានលក្ខណៈជាទូទៅមានន័យថាការងារស្រាវជ្រាវហ្នឹងមិនធ្វើឡើងមកដើម្បីតែបម្រើផលប្រយោជន៍តូចទេវាត្រូវតែមានអត្ថប្រយោជន៍រួមធំមួយសម្រាប់យ៉ាងហោចណាស់ក៏សម្រាប់សង្គមជាតិណាមួយដែរមួយនេះហើយវាត្រូវតែមានលក្ខណៈសាមញ្ញណា parsimony simple in explaining កុំធ្វើឲ្យវាស្មុគស្មាញពេលដែលយើងវិធីសាស្ត្ររបស់យើងគឺសាមញ្ញលទ្ធផលរបស់យើងគឺត្រូវបកប្រែវាឲ្យមកសាមញ្ញហើយអានឹងវាពាក់ព័ន្ធមួយការសរសេររបស់យើងអូខេអញ្ចឹងអ្វីដែលយើងត្រូវការសម្រាប់ការស្រាវជ្រាវបែបវិទ្យាសាស្ត្រ intelligent យើងត្រូវតែមានប្រាជ្ញាយើងត្រូវតែមានចំណេះដឹងអាហ្នឹងគឺពាក់ព័ន្ធមួយការអានទៀតគឺយើងត្រូវអានឲ្យច្រើនបាទ imagination ការស្រមើស្រមៃ creativity ភាពច្នៃប្រឌិតរបស់យើងបាទហើយនិស្សិតមហាវិទ្យាល័យមេកានិករថយន្តរបស់យើងគឺយើងមានធនធានអ្នកដែលមានប្រាជ្ញាអ្នកដែលមានការស្រមើស្រមៃចង់ធ្វើអីមួយថ្មីដោយខ្លួនឯងអ្នកដែលច្នៃប្រឌិតធ្វើដោយខ្លួនឯងគឺយើងមាននឹងល្អមែនតើហើយសូមឲ្យអ្នកទាំងអស់គ្នាចាប់ផ្ដើមគិតពីហ្នឹងយកគំរូតាមមិត្តភ័ក្តិរបស់យើងឬក៏អ្នកស្រាវជ្រាវអ្នកដែលចាប់ផ្ដើមឬក៏ផ្ដួចផ្ដើមគំនិតក្នុងការងារស្រាវជ្រាវបាទដើម្បីសិក្សាស្រាវជ្រាវបានគឺយើងត្រូវតែមានជំនឿនិងការទុកចិត្តថាយើងអាចធ្វើបានខ្ញុំសូមបញ្យល់រូបភាពពីរនេះបាទកាលមុនពេលដែលយើងអត់ទាន់មានកាមេរ៉ាគេគូររូបគំនូរសេះពេលវារត់ពេលដែលវាផុតពីដីថាតើជើងរបស់វាយ៉ាងម៉េចបាទគេគូរថាសេះជើងរបស់វាលាតត្រដាងអញ្ចឹងបាទប៉ុន្តែមានគេសិក្សាស្រាវជ្រាវទៅលើអាហ្នឹងបាទគេមានកាមេរ៉ាថតអីចឹងទៅគេថាអត់ទេពេលដែលសេះរត់លឿនហើយផុតពីដីជើងរបស់វាក្តោបអញ្ចឹងអត់លាតត្រដាងចេះទេអញ្ចឹងកាលពីមុនបើសិនបើយើងអត់មានជំនឿថាយើងអាចធ្វើសិក្សាស្រាវជ្រាវទៅលើអានឹងបានទៀតទេហើយយើងជឿថាពេលដែលសេះផុតពីដីជើងរបស់វាអញ្ចឹងវាអត់មាន proof ណាមួយតែចុងក្រោយមកគេចាប់ផ្ដើមប្រើកាមេរ៉ាថតអញ្ចឹងវាមាន proof វាមាន evidence វាមានភស្តុតាងច្បាស់លាស់អញ្ចឹង incorrect flying horse observation អញ្ចឹងគំនូរហ្នឹងគឺអត់ត្រឹមត្រូវទេបើសិនបើយើងគូបែបហ្នឹងបាទលោក Henry Ford គាត់អាចផលិតម៉ាស៊ីនរថយន្ត Ford បានគឺដោយសារតែគាត់មានជំនឿបាទគាត់មានប្រវត្តិធ្វើការនៅក្នុងរោងជាងរបស់គាត់ទាំងថ្ងៃទាំងយប់បាទហើយប្រពន្ធរបស់គាត់គឺជាមនុស្សដែលធ្វើជាចំណែកមួយនៃការជោគជ័យរបស់គាត់មែនទែនគឺជួយបាទច្បាច់ភ្លើងពិលបំភ្លឺឲ្យពេលដែលគាត់ធ្វើការងារនៅក្នុង lab នៅក្នុង
រោងជាងរបស់គាត់ហ្នឹងហូតដល់គាត់បានជោគជ័យផលិតបាទកាលហ្នឹងគេហៅ T vehicle បាទគឺគាត់ផលិតជោគជ័យរហូតដល់ការវិវត្តក្រោយមកទៀតធ្វើឲ្យ Ford កាន់តែមានបច្ចេកវិទ្យាទំនើបមានរូបរាងស្អាតនេះដោយសារតែគាត់មានជំនឿគាត់ហើយគាត់ទុកចិត្តទៅលើសមត្ថភាពរបស់គាត់បាទតបន្ទាប់មកទៀតគឺយើងចូលទៅដល់គេហៅថា conclusion ពេលដែលយើងចាប់ផ្ដើមធ្វើការសន្និដ្ឋានពេលដែលយើងបានលទ្ធផលហើយយើងបកស្រាយលទ្ធផលហើយពេលដែលយើងសន្និដ្ឋានគឺវាមានពីរប្រភេទអាហ្នឹងដូចជាការត្រេះរិះពិចារណាមួយដែរចឹងដើម្បី convince អ្នកអានដើម្បីយើងទាញអារម្មណ៍អ្នកអានគឺយើងត្រូវតែចេះប្រើ reasoning ការត្រេះរិះពិចារណានិងការសន្និដ្ឋានតោះ deductive reasoning យ៉ាងម៉េចយើងឃើញរូបបាទត្រីកោណនេះមួយខាងលើធំហើយមកក្រោមគឺចុងស្រួចបាទមានន័យថា general to specific មានវាជាដំណាក់កាលនៃការគិតមួយពីការប៉ាន់ស្មានទូទៅកាន់រហូតទៅដល់ទទួលបាន application ជាក់លាក់មួយ specific application និយាយរួមទៅយើងចាប់ផ្ដើមគិតពី general ហើយមក specific យើងឧទាហរណ៍ all philosophers are moral អ្នកទស្សនវិទូសិតតែមានគេហៅថាសិលធម៌អញ្ចឹងសូក្រាតគាត់ជាអ្នកទស្សនវិទូមួយដែរអញ្ចឹងសូក្រាតគឺមានគុណធម៌ moral ឃើញទេ all philosopher មានន័យថាទូទៅមែនតើគ្រប់អ្នកទស្សនវិទូទាំងអស់អញ្ចឹងគេ make conclusion មកសូក្រាតឃើញទេពីមនុស្សទាំងអស់ពី philosopher ទាំងអស់មកកាន់សូក្រាតចុងក្រោយគឺសូក្រាតដែលជាមនុស្សតែម្នាក់ឃើញទេពី general មក specific មនុស្សជាក់លាក់មួយចំណែកឯ inductive reasoning វិញផ្ទុយពី deductive reasoning ហ្នឹងបាទជាការគិតដែលផ្អែកទៅលើព័ត៌មានដែលទទួលបានអំពីបុគ្គលម្នាក់ជាច្រើនបើសិនបើខ្ញុំចង់ធ្វើកិច្ចការងារស្រាវជ្រាវអីមួយខ្ញុំចាប់ផ្ដើមចេញពីក្រុមតូចមួយឬក៏មនុស្សម្នាក់តបមកមនុស្សម្នាក់ហ្នឹងខ្ញុំទៅប្រមូលព័ត៌មានម្នាក់ទៀតខ្ញុំប្រមូលព័ត៌មានមកមួយម្នាក់ទៀតខ្ញុំប្រមូលព័ត៌មានមកមួយអញ្ចឹងមានព័ត៌មានដែលខ្ញុំប្រមូលមកគឺ specific មែនតើចេញពីមនុស្សម្នាក់បាទអូខេតបមកយើងធ្វើ conclusion បែបលក្ខណៈ inductive យើងធ្វើពីការជាក់លាក់ឲ្យទៅជាទូទៅវិញបាទឃើញទេក្បាលខាងលើគឺស្រួចរហូតមកខាងក្រោមនេះគឺធំបាទអញ្ចឹងមានន័យថា specific មក general okay researcher observe an individual or group of individual អញ្ចឹងវាគ្រាន់តែជាការសិក្សាស្រាវជ្រាវពីមនុស្សមួយក្រុមតូចឬក៏ពីបុគ្គលណាម្នាក់នៅក្នុងបរិបទប្រទេសណាមួយឬក៏សង្គមណាមួយជាក់ស្ដែងយើងក្នុងបច្ចេកទេសរថយន្តអញ្ចឹងប្រព័ន្ធរថយន្តតែងតែខុសគ្នាមែនទេរវាងរថយន្ត Toyota រថយន្ត Lexus រថយន្តដែលផលិតនៅប្រទេសកូរ៉េផលិតនៅប្រទេសចិនផលិតនៅអឺរ៉ុបផលិតនៅសហរដ្ឋអាមេរិកអញ្ចឹងពេលដែលយើងធ្វើការមានន័យថាយើងសិក្សាទៅលើតែ particular model យើងសិក្សាតែទៅលើរថយន្ត model ណាមួយឃើញទេអញ្ចឹងពេលដែលយើងធ្វើconclusion យើងត្រូវតែយ៉ាងម៉េចវាស្ថិតនៅក្នុង group ហ្នឹង specific មក general តែសម្រាប់
model មួយហ្នឹងឯងយើងអាចធ្វើបែបលក្ខណៈជាក់លាក់ហើយទូលំទូលាយទៅកាន់ model គ្រប់រថយន្តទាំងអស់បាននេះអញ្ចឹងក្នុងការធ្វើ reasoning គឺយើងត្រូវតែប្រុងប្រយ័ត្នទៅលើពីរប្រភេទហ្នឹងណាគឺ general to specific និង specific ទៅ general បាទ inductive reasoning បាទអញ្ចឹងមានពីរប្រភេទទៀតបែបអីគេបែប specific ទៅ general ហ្នឹងអូខេមាន perfect និង imperfect perfect ហ្នឹងយ៉ាងម៉េច conclusion based on observation made from all members of a group or population បាទវាជាសេចក្តីសន្និដ្ឋានមួយដែលអាស្រ័យទៅនឹងការអង្កេតដែលបង្កើតចេញពីសមាជិកនៃក្រុមណាមួយឬក៏ប្រជាជននៅក្នុងណាមួយអាហ្នឹងគឺយើងអាចជំនួសពាក្យថា a group ឬក៏ population ដោយរថយន្តមកណា a group of car ឬក៏ car manufacturer អញ្ចឹងទៅអូខេ imperfect មានន័យយ៉ាងម៉េចជាការសន្និដ្ឋានមួយដែលពឹងផ្អែកទៅលើការអង្កេតដែលបង្កើតចេញពី a sample of members of a population អូខេ group មិញនេះខ្ញុំថាឥឡូវខ្ញុំឧទាហរណ៍ថា Toyota vehicles បាទអូខេ Toyota vehicle ហ្នឹងគឺខ្ញុំសិក្សាទៅលើតែ proof មួយទៀតអញ្ចឹងបើសិនបើយើងធ្វើ inductive reasoning គឺយើងត្រូវតែបែប imperfect បាទពីព្រោះរថយន្ត roof ឬក៏រថយន្តអីផ្សេងទៀតវាអាចខុសគ្នាយើងអត់ដឹងប៉ុន្តែបើយើង Toyota ផង Lexus ផងអាហ្នឹងគឺយើងអាច make conclusion ឲ្យទៅចូលទាំងអស់អញ្ចឹងបានទេអូខេអញ្ចឹងអា sample នេះមានន័យថាក្នុងចំណោម group នេះឧបមាថា group របស់យើង Toyota អា sample ហ្នឹងគឺ Toyota Prius ឬក៏ Toyota Camry ឬក៏ Toyota Highlander អញ្ចឹងទៅឧទាហរណ៍បាទអញ្ចឹងយើងមកមើលការប្រៀបធៀបរវាង deductive និង inductive reasoning ការធ្វើសេចក្តីសន្និដ្ឋានគេ deductive គេថាម៉េច every mammal has lung ឬក៏គ្រប់សត្វដែលចិញ្ចឹមកូនដោយទឹកដោះមានគេមានសួតអញ្ចឹងណា all rabbits are mammals អញ្ចឹងទន្សាយគឺជាសត្វដែលចិញ្ចឹមកូនដោយទឹកដោះអញ្ចឹង every rabbit has lung ឃើញទេអាហ្នឹងគេហៅអីគេ deductive យ៉ាងម៉េច deductive គឺ general to specific គេនិយាយមុនដំបូង every mammals ស្អីក៏ដោយសត្វចិញ្ចឹមកូនដោយទឹកដោះមិនមែនមានតែទន្សាយទេប៉ុន្តែចុងក្រោយគេមកជាក់លាក់និយាយអំពីទន្សាយអូខេអីគេយើងអាចនិយាយថា all Toyota's vehicle has ABS system យល់ទេតែជាក់ស្ដែងមាន ABS system អត់បើយើងអត់ដាក់ឆ្នាំព្រោះរថយន្តមួយចំនួនអត់អាចមាន ABS system បានទេដូច Corolla 02 03ជាងកាអត់មានទេអញ្ចឹងបើយើងធ្វើបែបហ្នឹង general មក specific បែបហ្នឹងគឺអត់ត្រឹមត្រូវទេអូខេ inductive every rabbit has been observed ហ្នឹងគេនិយាយអំពីតូចទៅធំវិញហើយ specific to general ហើយ has lung គេជ្រើសរើសយកទន្សាយណាដែលគេយកមកធ្វើការអង្កេតគេពិនិត្យថាវាមានសួតដូច្នេះ every rabbit has lung ឃើញខុសគ្នាពីខាងលើឯងគេយកទន្សាយតែ 4-10 ក្បាលហើយបន្ទាប់មកគេសន្និដ្ឋានថាទន្សាយទាំងអស់មានអាហ្នឹងអូខេអញ្
ចឹងជាក់ស្ដែងដូចគ្នាបើយើងសិក្សាទៅលើរថយន្ត Prius 01អញ្ចឹងយើងចាប់ផ្ដើមសន្និដ្ឋានថារថយន្ត Prius ទាំងអស់មាន ABS system ឬក៏មានប្រព័ន្ធអីមួយអញ្ចឹងទៅឃើញអាហ្នឹងគេហៅ inductive reasoning អូខេឥឡូវនេះយើងមកមើលអំពី flow of research របស់យើងសង្ខេបឡើងវិញមកដល់ត្រឹមនេះអ្នកនរគ្នាតន់ទេមិនចាំបាច់ focus ខ្លាំងទៅលើអ្វីដែលខ្ញុំបញ្យល់គ្រប់ចំណុចទេប៉ុន្តែជាសង្ខេបមកឲ្យយើងយល់អំពី flow or cycle of research ថាតើ research យើងអាចធ្វើការងារស្រាវជ្រាវមួយបានតើយើងចាប់ផ្ដើមយ៉ាងដូចម្ដេចទី1គឺយើងត្រូវអានយើងត្រូវបង្កើតសមត្ថកម្មទី2យើងត្រូវdesign experiment យើងត្រូវបង្កើតវិធីសាស្ត្រទី3យើងត្រូវធ្វើការពិសោធន៍ទី4យើងប្រមូលទិន្នន័យយើងវិភាគទិន្នន័យទី5យើងធ្វើសេចក្តីសន្និដ្ឋានហើយសេចក្តីសន្និដ្ឋានសូមមើលពីនេះយើងសន្និដ្ឋាន general មក specific ឬក៏ specific មក general អូខេនេះសូមចាប់ផ្ដើមគិតខ្លួនឯងនេះគាត់ជាឧទាហរណ៍មួយទេហើយយើងនឹងមាន homework ឥឡូវយើងមកមើលឧទាហរណ៍របស់យើងសិនបាទអ្នកទាំងអស់គ្នាមានពេល30នាទីក្នុងការគិតអំពីគំនិតស្រាវជ្រាវណាមួយដែលអ្នកទាំងអស់គ្នាចង់ develop ចង់វិវត្តវាឲ្យទៅជា research objective ឲ្យទៅជាគោលបំណងស្រាវជ្រាវមុនបងយើងគ្រាន់តែមានគំនិតទេ researchable idea តោះមកយើងចាប់ផ្ដើមគិតឲ្យធ្វើឲ្យវាទៅជាគោលបំណងមួយដែលអាចស្រាវជ្រាវបានអូខេ think briefly of the approach to achieve it តោះមកគិតអំពីវិធីសាស្ត្រដែលយើងអាចសម្រេចគោលបំណងនឹងបានអញ្ចឹងខ្ញុំលើកឧទាហរណ៍មួយណាអញ្ចឹងពីមុនមកបើអ្នកនរគ្នាអត់តាមអត់ទាន់ទេសូមមើលកន្លែងហ្នឹងឲ្យមែនតើគេខ្ញុំមានគំនិតមួយចង់ធ្វើការជាមួយនឹង brake system ឃើញទេអញ្ចឹងនេះគឺជា researchable idea មួយតោះមកខ្ញុំធ្វើឲ្យវាទៅជា research objective យើងគិតថា brake system មានជាយើងនិយាយទៅវា general ឬក៏ specific វា general វាមាន hydraulic brake វាមាន air brake វាមាន ABS brake electronic brake មួយណាអរេដើម្បីឲ្យខ្ញុំ research បានតើតែខ្ញុំធ្វើឲ្យវាទៅជាច្បាស់លាស់ឃើញទេអញ្ចឹងខ្ញុំចាប់ផ្ដើមសរសេរ ABS brake system advanced repair បើខ្ញុំអត់ដាក់ Prius 06ទេវា too broad អត់ដឹងថារថយន្តនៃគេឃើញទេអាហ្នឹងសម្បី Toyota ក៏យើងត្រូវតែកំណត់ model ណាមានន័យថាយើងសិក្សានឹង specific មែនតើបាទគឺ Prius 056អញ្ចឹងពេលដែលយើងធ្វើ conclusion បាទគឺយើងអាចធ្វើពីមានន័យថាអត់អាចធ្វើសេចក្តីសន្និដ្ឋានមួយ general បានទេបាទវាមាន limit របស់វាគឺធ្វើសេចក្តីសន្និដ្ឋានទៅលើ ABS brake system ហើយនឹងរថយន្ត Toyota Prius ទៀតអូខេអញ្ចឹងតើខ្ញុំចង់ធ្វើអីគេបាទទី1ខ្ញុំចង់សិក្សាទៅលើ fault code បាទ code បញ្ហាដោយប្រើប្រាស់ scan tool ទី2គឺធ្វើ calibration ABS module using scan tool បាទខ្ញុំធ្វើការកំណត់មុខងារ ABS ឡើងវិញពេលខ្លះទៅវាយើងផ្លាស់ប្ដូរ ABS ឬក៏យើងផ្លាស់ប្ដូរដុំ actuator បាទនិយាយថា motor ABS ហ្នឹងគឺយើងត្រូវធ្វើ calibration ដូចគ្នាត្រូវកំណត់មុខងារវាឡើងវិញ inspect and test ABS related sensor ខ្ញុំត្រួតពិនិត្យ sensor ខ្ញុំត្រួតពិនិត្យ relay ឃើញទេយើង form hypothesis បានហើយតោះមកយើងត្រូវអីគេ design experiment តោះធ្វើម៉េចខ្ញុំប្រើ scan tool ហើយខ្ញុំត្រូវ diagnose fault code ទាំងអស់ហ្នឹងបាទពេលខ្លះយើងត្រូវបង្កើត
DTC នឹងដោយខ្លួនឯងព្រោះយើងទៅធ្វើចុះកម្មសិក្សាមិនប្រកាសថាយើងជួបកូដទាំងអស់ហ្នឹងទេប៉ុន្តែយើងត្រូវបង្កើតកូដហ្នឹងដោយខ្លួនឯងតាមរយៈការដាច់ឬក៏យើងធ្វើតេស្តអីមួយចឹងទៅអានេះគឺជាកូដដែលខ្ញុំប្រើ scan tool ហ្នឹងដើម្បីទទួលយកវាមកបាទតោះមកខ្ញុំធ្វើការត្រួតពិនិត្យឃើញនេះគឺជាការងារស្រាវជ្រាវមួយវាអាចមានបញ្ហាទៅទាក់ទងនឹង fuse ឬក៏ main relay ផ្សេងបាទតោះមកយើងធ្វើតេស្តបាទធ្វើតេស្ត relay ទៅអានេះគឺមាន values របស់វាមាន specification condition របស់វាតោះមកយើងធ្វើតេស្តរហូតទៅដល់ hardness បាទឬក៏ check skip ECU អីចឹងទៅបាទ control ECU ធ្វើតេស្តទៅតាម terminal ដែលគេបង្ហាញនៅក្នុង tester condition ហ្នឹងឯងបាទអញ្ចឹងអ្នកនរគ្នាកំពុងតែធ្វើសារណាស្រាប់ហើយអ្នកនរគ្នាក៏មាន research idea ហើយក៏មាន approach មានវិធីសាស្ត្រអីមាន objective រួចហើយអញ្ចឹងងាយស្រួលមែនតើសម្រាប់អ្នកនរគ្នាក្នុងការគិតវាបាទអញ្ចឹងបើនៅក្នុងថ្នាក់រៀនអ្នកនរគ្នានឹងធ្វើអាហ្នឹងប៉ុន្តែឥឡូវអ្នកនរគ្នានៅផ្ទះមែនទេអញ្ចឹងគួរតែធ្វើបែបម៉េចបាទអូខេអញ្ចឹងខ្ញុំមាន homework មួយដែលខ្ញុំនឹងបកគលឲ្យអ្នកទាំងអស់គ្នាបាទអញ្ចឹង homework នោះគ្រាន់តែឆ្លើយសំណួរមេរៀនមួយចំនួនទេអញ្ចឹង homework នោះគឺនឹងដាក់ឲ្យអ្នកទាំងអស់គ្នាតាម assignment អ្នកគ្នាចូលទៅ download ហើយ download សរសេរដៃហើយផ្ញើចូលទៅក្នុង assignment ហ្នឹងទៅតាម account របស់អ្នកទាំងអស់គ្នានឹងខ្ញុំនឹងមើលឃើញហើយបាទអូខេអញ្ចឹងខ្ញុំសូមប្រាប់អំពីវឌ្ឍនភាពនៃការធ្វើ research នៅក្នុងមហាវិទ្យាល័យមេកានិករថយន្តរបស់យើងនេះគឺជាលទ្ធផលចេញពីសិស្សច្បងរបស់យើងហើយបច្ចុប្បន្នគាត់ធ្វើជាគ្រូហើយបាទគាត់បានទៅសិក្សានៅប្រទេសម៉ាឡេស៊ីក្នុងការធ្វើពិសោធន៍នៅទីនោះហើយឥឡូវនេះយើងសរសេរ paper បាន2ចេញពីការងារស្រាវជ្រាវរបស់គាត់សរសេរជាខ្មែរផងជាអង់គ្លេសផងបាទនេះគឺជាចំណងជើងបាទនេះគឺជាអ្វីដែលយើង draft ទេបាទវាគាត់ថាជាគំរូទេមិនទាន់ជាផ្លូវការនៅឡើយទេបាទប៉ុន្តែអត្ថបទគឺយើងសរសេរនឹងរៀបចំរួចហើយបាទនេះគឺជាឧទាហរណ៍មួយបាទ current manuscript under review យើងកំពុងតែត្រួតពិនិត្យឃើញទេអ្នកនរគ្នាចង់ដឹងអំពីការទំហែតមប្រព័ន្ធប្រេងលំអិលដែល standard ដែលមានវិធីសាស្ត្រច្បាស់លាស់ដែលមានលទ្ធផលច្បាស់លាស់គឺមកមើលអត្ថបទស្រាវជ្រាវយើងលែងអានសភៅឯងព្រោះការអានសភៅពេលខ្លះគ្រាន់តែជាទ្រឹស្ដីឯងអត់មានការអនុវត្តជាក់ស្ដែងអត់មានលទ្ធផលជាក់ស្ដែងឯងគ្រាន់តែប្រាប់ឲ្យយើងទៅធ្វើឯងប៉ុន្តែប្រតិបត្តិបន្ទុកស្រាវជ្រាវមានរំលឹកទ្រឹស្ដីឲ្យយើងយល់ហើយមានវិធីសាស្ត្រប្រាប់អំពីវិធីសាស្ត្រឲ្យយើងធ្វើហើយមានលទ្ធផលឲ្យយើងទៀតអញ្ចឹងអាហ្នឹងគឺងាយស្រួលមែនតើហើយអានេះគឺជាឧបករណ៍ក៏យើងរៀបរាប់នៅក្នុងហ្នឹងទៀតមានស្ថិតនៅក្នុងវិធីសាស្ត្រទៀតហើយលទ្ធផលអ្នកនរគ្នាអានទៅអ្នកនរគ្នាយល់តែម្ដងហើយមានការពិភាក្សានៅក្នុងហ្នឹងទៀតអញ្ចឹងគឺយើងលើកទឹកចិត្តឲ្យអ្នកទាំងអស់គ្នាចាប់ផ្ដើមគិតអំពីការងារស្រាវជ្រាវហើយធ្វើហើយយកសិស្សច្បងរបស់យើងធ្វើជាគំរូហើយយើងអាចដឹកនាំអ្នកទាំងអស់គ្នាឲ្យធ្វើកិច្ចការងារស្រាវជ្រាវហើយបោះពុម្ពប្រតិបត្តិបន្ទុកស្រាវជ្រាវរបស់អ្នកទាំងអស់គ្នាទៀតវាជួយឲ្យអ្នកទាំងអស់គ្នាល្បីឈ្មោះហើយអ្នកទាំងអស់គ្នាជួយចូលរួមចំណែកក្នុងការធ្វើកិច្ចការងារស្រាវជ្រាវបាទហើយផ្ដល់និងបង្កើនចំណេះដឹងដល់ប្រទេសជាតិរបស់យើងអូខេអញ្ចឹងនេះគឺជាសំណួរបាទខ្ញុំនឹងផ្ញើជា form មួយជា PowerPoint ទេហើយអ្នកនរគ្នាបាទខ្ញុំ convert ទៅជា PDF ខ្ញុំផ្ញើទៅអ្នកនរគ្នាសរសេរនៅខាងក្នុងសញ្ញាកិច្ចការហ្នឹងទៅហើយអាចថតឬក៏បាទឬក៏ scan ផ្ញើមកក៏បានតែខ្ញុំគិតថាថតក៏បានដែរឬក៏នៅក្នុងទូរស័ព្ទអ្នកនរគ្នា download កម្មវិធី scan ទៅ scan ហើយផ្ញើជា file PDF មកខ្ញុំវិញ
các bạn đấy nơi trong account bạn này thì chúng còn là check mơ nơi trong Microsoft Teams account bạn nhóm tới nhưng khơi nhớ nè na ban thơ nè na submit ở nhóm hay dừng đừng đã vận tụ hay cái cá cứ miên và trăm sắp đa thành đó ở đây là song khăn đó only handwriting is accepted bạn cứ miên tai chầm lòi ta xây lại đai tai phần nó trời ban từ dọc nè nó nè ai ta xây computer bạn này miên trời ta xây đói đại hay clay thì ắt tràn đến á và ta xây đại hay scan rồi có thọt máu upload cho từ cái assignment bạn này đó nhé lúc trong nông châu từ mới hay khi mình đặt phần tụ từ tam hàng ai hay nè na đại miên assignment tập mà bên thế chặt tục tháp admin phần tụ assignment thìสมออกคนชราสำหรับเมเรียนตีมวยได้เมียนระยะเป้มวยเมาบ่พยายามในตีนี้แต่ผมมวยในตีนี้ช่วยบัดแต่วิวบันติแมนปันตาวิปรับเนี่ยออกเนี่ยอย่างช้านำปีอัฐประโยชน์ในการทำรีเสิร์ชกับโดยเฉพาะระเบียบในการทำการงานสาวเฉียวบ่อย่างนี้เอาไว้แต่เนี่ยดังนี้กรอนแต่เชียการนายนอมติปันตาเอาไว้แต่เนี่ยเอาเนี่ยนี่เจ๊อย่างเปิดประกอบนู้คือในเมเรียนกลอยเตียดบ่จังสมออกคนชราจมพูวิดีโอมีเมาส์มือนี้สำหรับขณะระยะเปลใบเมาส์ไอ้ขยมในแต่ออนไลน์นำใบพิพิธาหนึ่งชลอยตอบสมนัวบอลเนี่ยแต่อันนี้ตัววิ่งตัวมอกระโหดตัวดอบรรจับกรุ๊ปใบเมาส์แต่มาดองหรือก็ตรำเมาส์กระลักตะปีเมาส์โอเคเอาคนชั้นสำหรับการตามด้านวิดีโอมือนี้จุกเนี่ยในขนมวิดีโอเมเรียนที่ปีคือยังหนึ่งเพื่อการไหนน้อมลมอัดบรรทามเทียดอัมปีการสเซนังการทุติการอิสราเอลบรรทอติดออกกันชั้นสมจำเรียบเลี้ยยังหนึ่งจุกนี้ในขนมสัปดาห์ที่ปีบรรทอติด